ឧត្តមសេនីយ៍ឯកស៊ិនសុភានីអញ្ជើញជាអធិបតីភាពក្នុងពិធីប្រកាសតែងតាំងមௌដំណែងមេបញ្ជាការរងកងរ ե វោធ័ពខេត្តកែបព្រឹកថ្ងៃច័ន្ទទី17ខែមករាឆ្នាំ2022នៅបញ្ជាការដ្ឋានកងរ ե វោធ័ពខេត្តកែបលោកឧត្តមសេនីយ៍ឯកស៊ិនសុភានីមេបញ្ជាការរងតំណាងលោកនាយឧត្តមសេនីយ៍សៅសុខាអគ្គមេបញ្ជាការរងនៃកងយុទ្ធពលខេមរភូមិន្ទមេបញ្ជាការកងរ ե វោធ័ពលើផ្ទៃប្រទេស បានអញ្ជើញជាអធិបតីភាពក្នុងពិធីប្រកាសតែងតាំងមុខតំណែងលោកវរសនីតោហោតសីហាជាមេបញ្ជាការរងកងរពហ័តខេត្តកែបពិធីនេះមានការអញ្ជើញចូលរួមពីសំណាក់លោកឧត្តមសេនីស្នងការស្នងការរងនាយការិយាល័យមេបញ្ជាការមេបញ្ជាការរងព្រមទាំងនាយនាយរងអาวุธហ័តខេត្តកែបជាច្រើនរូបទៀតលោកឧត្តមសេនីអៃស៊ុនសុផានីបានមានប្រសាសន៍ថាដោយបានការអនុញ្ញាតពីសំណាក់លោកនាយឧត្តមសេនីស័ង្ខា អគ្គមេបញ្ជាការរងនៃกองយុទ្ធពលខេមរភូមិន្ទមេបញ្ជាការกองរ я វុធហ័តលើផ្ទៃប្រទេសបានចាត់តាំងឲ្យរូបលោកធ្វើជាអធិបតីភាពក្នុងពិធីប្រកាសតែងតាំងមុខដំណែងនិងសូមធ្វើការអបអរសាទរលោកវីរៈសេនីយ៍ទោហុតសៃហាដែលត្រូវបានតែងតាំងជាមេបញ្ជាការរងกองរ я វុធហ័តខេត្តកែបនាពេលនេះហើយរយៈពេលក៏ឡោមមកលោកបានខិតខំបំពេញទួនាទីភារកិច្ចសម្រេចបានលទ្ធផលយ៉ាងល្អប្រសើរ ਨੇ ペលជាលោកធ្វើជាមេបញ្ជាការមូលដ្ឋានកងរេវរៈハតក្រុងព្រះសីហនុនៃបញ្ជាការដ្ឋានកងរេវរៈハតខេត្តព្រះសីហនុដែលបានខិតខំបង្កើនស្នាដៃជាច្រើនលើការងាររកនោមកម្លាំងក្រមអាវុធប្រតិបត្តិទូតនីតិភារកិច្ចនិងបេសកកម្មរបស់កងរេវរៈハតទាំងការងារបង្ការបង្ក្រាបនិងសង្រ្គោះនិងការអនុវត្តទូតនីតិភារកិច្ចជាអ្នកកោបាលរដ្ឋបាលអ្នកកោបាលយោធានគរបាលយោធានិងការផ្ដល់កម្លាំងទៅជួយអន្តរក្រសួងតាមការស្នើសុំ ដើម្បីពង្រឹងការអនុវត្តច្បាប់រួមចំណែករួមចំណែកការពាររក្សាសន្តិសុខជូនប្រជាពលរដ្ឋក្នុងមូលដ្ឋានដែលខ្លួនទទួលខុសត្រូវនិងបានដឹកនាំកសាងអង្គភាពជំនុំជម្រប់កលែងស្នាក់នៅកលែងធ្វើការអាគារអប់រំបន្សាផ្សារប្រជាធិញញៀនព្រមទាំងបានចូលរួមកាងារសង្គមជាច្រើនតាមលទ្ធភាពជាក់ស្ដែងនិងត្រូវបាននៃបញ្ជាការកងរាវរ័តលើផ្ទៃប្រទេសមានជំនឿទុកចិត្តព្រមទាំងបានប្រជុំពិនិត្យសម្រាប់ ស្នើទៅអគ្គបញ្ជាការដ្ឋានដើម្បីតែងតាំងផ្លាស់ប្តូរមុខដំណែងពីមេបញ្ជាការមូលដ្ឋានกองរဲវត្តハットក្រុងព្រះសៀននោះនៃបញ្ជាការដ្ឋានกองរဲវត្តハットខេត្តព្រះសៀននោះជាមេបញ្ជាការរងกองរဲវត្តハットខេត្តកែបលោកឧត្តមស្នងនាយឯកស៊ិនសុផានីបានបញ្បន្ថែមថាកងរဲវត្តハットកំពុងអនុវត្តគម្រោងតម្កល់សីជំរឿយរបស់រាជរដ្ឋាភិបាល គំណាយតំរងរបស់กองយុទ្ធពលខេមរៈភូមិន្ទក្នុងនោះกองរពលតូចបានធ្វើគំណាយតំរងជាជំរឿនទៅតាមអ្វីដែលជាគំណាយតំរងថ្នាក់ជាតិគំណាយតំរងទាំងនេះគឺជាគំនិតផ្តួចផ្តើមរបស់លោកនាយឧត្តមសេនីយ៍មេបញ្ជាការกองរពលតូចលើផ្ទៃប្រទេសនិងកំពុងត្រូវបានអនុវត្តនិងមានบทบาทកតញ្ញុតជាផ្លូវការរួចហើយដែរហើយគំណាយតំរងគឺដើម្បីពង្រឹងស្ថាប័នអង្គភាពការរីកចម្រើនធនធានមនុស្សជាចុងក្រោយលោកឧត្តមសេនីយ៍មេបញ្ជាការរង បានធ្វើការប្នំផ្សាយដល់ងាយនាយរងនឹងពលអាវុធហັດខាត់កែបទាំងអស់ត្រូវអនុវត្តការងារបំការបំក្រាបនឹងសង្គ្រោះគ្រប់ប័ត្របញ្ជាច្បាប់លក្ខន្តិកៈប័ត្រវិន័យទូទៅមានក្រមសីលធម៌វិជ្ជាជីវៈគ្រប់ទូនីតិភារកិច្ចពង្រឹងការអនុវត្តច្បាប់រួមចំណែកការពីរក្សាសន្តិសុខសวัสดิភាពជូនប្រជាពលរដ្ឋឲ្យបានកាន់តែល្អប្រសើរថែមទៀត